វាបានក្លាយទៅជាសញ្ញាវិជ្ជមានផ្នែកនយោបាយថ្មីមួយទៀតនាព្រឹកថ្ងៃទី17ខែកញ្ញានេះគណៈដែលមានការសំណេះសំណាលគ្នាយ៉ាងរស់រីរាក់ទាក់រវាងប្រមុខដឹកនាំគណៈបក្សសង្គ្រោះជាតិគឺអាដាមសំរាំងស៊ីនិងសម្ដេចក្រឡាហោមសនខេងនៃគណៈបក្សប្រជាជនកម្ពុជាដែលកាន់អំណាចនៅក្នុងពិធីបុណ្យខួបគម្រប់100ថ្ងៃរបស់សម្ដេចធម្មពោធិសាស្ត្រជាស៊ីមឯសង្កាត់ទន្លេបាសាក់ខណ្ឌចំការមននៅក្នុងឱកាសនោះគេសង្កេតឃើញមានវត្តមានភរិយារបស់ឯកឧត្តមសំរងស៊ីនិងភរិយារបស់សម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃរួមទាំងមន្ត្រីជាន់ខ្ពស់សំខាន់ជាច្រើនរូបទៀតគូបញ្ជាក់ថានាព្រឹកថ្ងៃទី17ខែកញ្ញាឆ្នាំ2015នេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចគតិប្រធមបណ្ឌិតបរិនីហ៊ុនសែនរួមទាំងថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាមួយចំនួនទៀតក៏បានអញ្ជើញចូលរួមក្នុងពិធីបុណ្យគម្រប់100ថ្ងៃសពសម្ដេចជាស៊ីមនិងរាប់បាតព្រះសង្ឃចំនួន108អង្គនិងដើម្បីត្រៀមដង្ហែអតិធិដ្ឋសម្ដេចអគ្គមហាធម្មពោធិសាស្ត្រជាស៊ីមអតីតប្រធានព្រឹទ្ធសភានិងជាអតីតប្រធានគណៈបកប្រជាជនកម្ពុជាឆ្ពោះទៅកាន់ស្រុកកំណើតរបស់សម្ដេចថាត់នៅភូមិកន្លែងជ្រៅឃុំក្របៅស្រុកកំចាយមាសខេត្តព្រៃវែងផងដែរដែលនឹងត្រូវប្រព្រឹត្តឡើងនៅថ្ងៃទី18ខែកញ្ញាឆ្នាំ2015ស្អែកនេះ